ញ្ជូនស្ត្រីម្នាក់ឡើងតុលាការពីបទប្លន់សមត្ថកិច្ចបានដឹងថាគេបានបញ្ជូនស្ត្រីម្នាក់ឡើងតុលាការកាលពីព្រឹកថ្ងៃទី31ខែសីហានេះពាក់ព័ន្ធករណីប្លន់សម្លាប់អ្នកដតីនៅក្នុងចំណុចភូមិកោះកាពិឃុំកោះកាពិស្រុកកោះកុងខេត្តកោះកុងស្ត្រីជាជនសង្ស័យឈ្មោះលីនឡាវអាយុ35ឆ្នាំរីឯស្ត្រីរងគ្រោះឈ្មោះអ៊ីមអ៊ុចណាក់ហៅយីតិតអាយុ73ឆ្នាំទាំងពីរនាក់ជាអ្នកចិត្តខាងនិងរស់នៅក្នុងភូមិឃុំកាត់ហេតខាងលើសមត្ថកិច្ចថាមុនពេលកាត់ហេតកាលពីថ្ងៃទី24ខែសីហាស្ត្រីសង្ស័យបានទៅផ្ទះជនរងគ្រោះនិងឆក់យកកាបូបពីដៃជនរងគ្រោះបណ្ដាលឲ្យដួលរួចក៏យកភួយគ្របសង្កត់ពីលើជនរងគ្រោះរហូតដល់ដាច់ខ្យល់ស្លាប់តែម្ដងតើកាត់ហេតក្រុមគ្រួសារជនរងគ្រោះបានដាក់ពាក្យបណ្ដឹងមកសមត្ថកិច្ចនិងធ្វើការស្រាវជ្រាវរហូតឈានទៅដល់ការឆែកឆេររកឃើញវត្ថុតាងរួមមានខ្សែកចំនួន2ខ្សែខ្សែដៃចំនួន2ខ្សែនិងចិញ្ចៀនចំនួន1វងដែលជារបស់ជនរងគ្រោះ